ជាបន្តទៀតបាទបាទនេះយើងបាននាំយកជំនួយសប្បុរសជនដែលខ្មែរយើងនៅសហរដ្ឋអាមេរិកគាត់មកលេងស្រុកខ្មែររួចហើយគាត់មកលេងស្រុកកំណើតគាត់ទៅចែកជំនួយជាមួយហងមាសបាទដូចជានៅខាងខេត្តតាកែវអញ្ចឹងបាននាំយកខ្មែរសហរដ្ឋអាមេរិកគាត់បាននាំយកជំនួយផ្ទាល់ខ្លួនរបស់គាត់មកចែកបាទគឺលោកស្រីកែវតារាភាដែលជាអនិកជនខ្មែរមកពីសហរដ្ឋអាមេរិកនៅរដ្ឋតិចសាសបាទបានមកដល់ខេត្តតាកែវលេងស្រុកកំណើតរបស់គាត់ហ្នឹងគឺបាននាំយកនៅជំនួយសប្បុរសដែលគាត់តែងតែកន្លងមកនៅទីនោះគាត់មើលឃើញហងមាស យកមកចែកឥឡូវគាត់មកលេងស្រុកគាត់ថាមកហងមាសមកជាមួយខ្ញុំទៅចែកដល់ចាស់ចាស់ជរាមួយខ្ញុំបាទយើងធ្វើបុណ្យជាមួយគ្នាយើងចែកជូនដូនចាស់ជរាស្ត្រីមេម៉ាយនិងអ្នកតលក្រចំនួន 37 គ្រួសារបាទ37គ្រួសារគឺនៅក្នុងភូមិពលីឃុំសន្លុងស្រុកត្រាំងខេត្តតាកែវបាទអញ្ចឹងគ្រួសារដែលទទួលបាននោះរួមមាន អង្ករ 50 គីឡូក្រាម ក្នុងមួយគ្រួសារ មី 2 កែស ផ្លែឈើ ទឹក ផ្លែឈើ 1 កែស សាប៊ូ សារ៉ុង ប្រេង កូឡា បាទ ទឹក ស៊ីអ៊ីវ បាទ និង ប្រាក់ មួយ ចំនួន ទៀត បាទ អញ្ចឹង ហើយ នេះ សម្រាប់ 7 គ្រួសារ ហើយ សម្រាប់ 35 គ្រួសារ ទទួល បាន ឃីត ម្នាក់ 1 កញ្ចប់ ក្នុង នោះ រួម មាន មី 10 កញ្ចប់ សារ៉ុង នឹងប្រាក់មួយចំនួនបាទបើតាមសប្បុរសជនដែលគាត់មកពីអាមេរិកនេះគាត់បានលើកឡើងថាគាត់ប៉ងប្រាថ្នាពីអាមេរិកនោះមករួចទៅហើយដោយសារតែឃើញសកម្មភាពរបស់ហងមាសហ្នឹងគាត់បានទទួលយកជំនួយពីសប្បុរសជនមានអ្នកនៅក្នុងប្រទេសនិងនៅក្រៅប្រទេសយកមកចែកជូន ដល់ដៃអ្នកដែលក្រីក្រពិតប្រកបអញ្ចឹងគាត់សប្បាយនឹងការធ្វើទានធ្វើតែមិនច្រើនមែនប៉ុន្តែគឺជាការសប្បាយចិត្តណាស់ដែលបានឲ្យអ្វីដល់ដៃអ្នកដែលអត់ពិតប្រកបបាទអញ្ចឹងការជួយចែកចម្លែកគ្នានេះ មិនថាជារបស់នោះច្រើនឬក៏តិចទេប៉ុន្តែឲ្យតែសំខាន់ចិត្តជ្រះថ្លាជាអ្នកធ្វើបុណ្យ ពូកាធ្វើបុណ្យវាអត់ចង់បានចំណេញប្រយោជន៍អីមកវិញទេចង់បានតែបុណ្យតែប៉ុណ្ណោះហើយបើបានយកជំនួយទៅហើយក៏គុំតែកេងប្រវាញ់ជំនួយដែលគេឲ្យមកសម្រាប់ទៅអ្នកក្រីក្របាទបើបានមិនបានធ្វើបុណ្យសូមកុំបានគុំឲ្យធ្វើបាបណែអញ្ចឹងហើយឃើញរបស់គេឲ្យមកគេអញ្ចឹងហ្នឹង ខ្ញុំឲ្យប្រមាណមកចង់មកជាមួយគ្នាក៏បានអញ្ចឹងបានជាម្សិលមិញនេះមានបងប្អូនគាត់មកពីអាមេរិកគាត់យកជំនួយមកហើយក៏មានវ៉ែនតាមានទាំងវ៉ែនតាចាស់ចាស់ដែលខ្ញុំកាលពីម្សិលមិញនេះខ្ញុំបានចែកជូនវ៉ែនតាសម្រាប់យាយចាស់ចាស់នៅក្នុងភូមិ ឃុំដែលគាត់ភ្នែកបស់គាត់មើលមិនឃើញខ្ញុំថាឲ្យពោទៅគេទៅណាយាយលោកតានេះមីងបាទវ៉ែនតានេះគឺវ៉ែនតាបងប្អូនខ្មែរនៅអាមេរិកដែលគេផ្ញើមកតាមខ្ញុំអញ្ចឹងវាមានប្រភេទវ៉ែនតាមានប្រភេទ105មែនលុយឯណាប្រភេទភ្នែក105 បាទអញ្ចឹងបើដល់ពេលអញ្ចឹងយាយតាតាគាត់ដាក់ទៅពំភ្លឺភ្លឺហើយខ្ញុំថាបើបានជាភ្លឺឲ្យពោទៅគេតែម្ចាស់វ៉ែនតានឹងឲ្យគេភ្លឺដែរទៅបាទយាយណាមើលតានឹងគាត់ថាអូនដាក់មើលទៅដាក់ដៃមើលច្បាស់បានខ្ញុំថានៅពូគេថាតម្លៃវ៉ែនតានឹងនៅស្រុកគេនោះតម្លៃថ្លៃហ្នឹងណា តែឥឡូវតម្លៃថ្លៃឬថោកយើងអត់ដឹងឲ្យតែបានដល់យើងគេឲ្យជាតែយកទៅនៅគេនោះគេថាបាន 700 800 500 ដុល្លារអីចឹងទៅតាមមកខាងនេះអត់ទេតាលេងតែតម្លៃឯងហ្នឹងសុំជាឆ្ងាយឯងបងប្អូននិយាយតាមពូមីងខ្ញុំនេះនោះសុំដើរជាឆ្ងាយឲ្យ
แต่บัดท่าเอาเยอะตำเอาแต่เตยจะตัดดาวมันเยอะนะมั่งว่าเออหนุ่มีว่าจังบันทามอัดกรุบเตยตามประตูคุณก็เอาหมดปนังอัดกรุบเตยลูกใหญ่นะแต่ก่อนท่าบ้านใจมันเล็กละปนใต้บ้านเจเนียอเมริกกอดคืนเนี่ยเนี่ยเย่ๆตาตาจ้าจ้ากอดสบายจัดนึงบานแวนตาจังไห้เอาไปไทยหมดเตี้ยดมาป้อนแวนตาไอ้มูใจสบายใจงอบ่ะนะหายใจอ่ะบานบนงอบ่อกอดมันได้บานนี่กอดขึ้นเป็นตัวลุยตัวติงแวนตาหน้าแล้วบานแวนตาคือมาเอานี่กอดนึกทางมันนึกสมานทางเปลี่ยนเวสนาคือบานแวนตาเปียกอดไทยยังแล้วด่าแล้วทะเลดอจมอให้ยายโยมด่าแบนตาแล้วทะเลดอจมอไอ้หนูตายยายสัวไอ้คืนยังจะมาให้ไอ้ยายแต่ยายแต่จะมาจะคืนเชียวจะมาจะมาดอกปีดอกแบนตาจะมาเท่ายายไอ้จ่าแมนเต้เลยตาเองก็จ่าได้ច្បាស់នឹងសងខែយីនឹងតាកុំអោយច្បាស់ពេកកុំអោយច្បាស់ពេកតែច្បាស់ចឹងបាននឹងថាតាចាស់ណាស់ហ្អីនិយាយចាស់ណាស់ហ្អីបាទហើយឥឡូវនេះមានជំនួយជំនួយនេះមិញនេះគឺលោកយាយយាយយាយនៅខាងទឹកល្អ3បាទមកដល់ស្ថានីយ៍មិញនេះគឺគាត់ជួយទៅសពស្ត្រីដែលស្លាប់ដោយឡានបុកកូន9នាក់ហ្នឹងគឺចំនួន100,000រៀលបាទ100,000រៀលហើយនឹងលោកពូអ្នកមីងដែលគាត់នៅសហរដ្ឋអាមេរិកគាត់បានផ្ញើមកតាមរយៈខ្ញុំនេះណាម្សិលមិញហ្នឹងទាំងវ៉ែនតាហ្នឹងគឺលោកជូកឹមអេជូកឹមហេងបាទលោកជូកឹមហេងបាទគាត់នៅទីក្រុង Lowell បាទសហរដ្ឋអាមេរិកបាទឧបត្ថម្ភចំនួន300ដុល្លារសហរដ្ឋអាមេរិកបាទសម្រាប់អ្នកក្រីក្របាទអរគុណលោកជូកឹមហេងបាទថាវិការបានមកដល់ហើយដែលអ្នករស់នៅទីក្រុង Lowell បាទនឹងអរគុណលោកអ៊ូលីននិងភរិយារបស់គាត់កាលពីម្សិលមិញគាត់មកដល់នឹងព្រមទាំងបុត្របាទបុត្រាបុត្រីរបស់គាត់នៅមកដល់ស្ថានីយ៍ម្សិលមិញគាត់យកថវិការបស់គាត់នឹងចំនួន600ដុល្លារសហរដ្ឋអាមេរិកនិងវ៉ែនតាចំនួន28វ៉ែនតាបាទគាត់រស់នៅទីក្រុង Lowell ដែរបាទអរគុណលោកពូអ្នកមីងបាទគាត់ថាមិនបាច់ដាក់រូបថតគាត់ទេឡាច់អ្នកអាមេរិកស្គាល់ទាំងអស់អញ្ចឹងគាត់តែឈ្មោះបានហើយមិនឃើញមុខទេបាទអរគុណលោកពូអ៊ូលីននិងភរិយាព្រមទាំងបុត្រនៅទីក្រុង Lowell អរគុណប្រជាពលរដ្ឋទាំងអស់ដែលរស់នៅទីក្រុង Lowellបាទហើយនឹងជាស្អីគឺពលរដ្ឋទាំងអស់ពលរដ្ឋខ្មែររបស់យើងទាំងអស់ដែលនៅសហរដ្ឋអាមេរិកដែលតែងតែបញ្ជូននៅថវិកាធ្វើបុណ្យនឹងមកជួយខ្ញុំបាទហើយនឹងបន្តមកទៀតគឺលោកយាយវុទ្ធីសារ៉ាបាទលោកយាយវុទ្ធីសារ៉ារស់នៅសហរដ្ឋរស់នៅអូស្ត្រាលីរស់នៅប្រទេសអូស្ត្រាលីនៅទីក្រុង Melbourne បាទ Melbourne ឧបត្ថម្ភចំនួន40ដុល្លារសហរដ្ឋអាមេរិកលោកយាយថាវិការរបស់លោកយាយម្សិលមិញនេះខ្ញុំទទួលបានហើយបាទមែននេះមែនទទួលតន្តទទួលថាវិការបានទេតែគាត់ណាមានគេទេមកប្រាប់ខ្ញុំដើម្បីឲ្យយកលេខកូដទៅបើកឲ្យគាត់ហើយបាទតែអត់ធន់ឲ្យខ្ញុំអត់តន្តទៅបើកបាទតែលេខវិញបាទ40ដុល្លារបាទលោកយាយវុទ្ធីសារ៉ានៅអូស្ត្រាលីនៅទីក្រុង Melbourne បាទហើយនឹងមួយទៀតគឺលោកឡុងប៉ុនរ៉េតនៅអូស្ត្រាលីដែរឡុងប៉ុនរ៉េតនឹងស្រីនឹងប្រុសទេព្រោះគាត់ដាក់ក្នុងសារមកនេះឡុងប៉ុនរ៉េតគាត់ឧបត្ថម្ភចំនួន30ដុល្លារសហរដ្ឋអាមេរិកបាទខ្ញុំទទួលបានហើយអរគុណបងឡុងប៉ុនរ៉េតបាទថវិកា30ដុល្លារខ្ញុំទទួលបានហើយនៅអូស្ត្រាលីបាទចាបន្តពីលោករិទ្ធីគឺលោកយាយជាឆេងបានឧបត្ថម្ភដល់អម្បាយដែលស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍មានកូន9នាក់នោះចំនួន80,000រៀលហើយលោកតាអុយប៉ៅស្រុននិងលោកយាយហាក់ឡៃគីមនិងកូនចៅបានឧបត្ថម្ភដល់ស្ត្រីដែលស្លាប់គ្រោះថ្នាក់ចរាចរណ៍កូន9នាក់នោះចំនួន20ដុល្លារដែរហើយបន្តមកគឺលោកកុងស៊ីផាតឧបត្ថម្ភ20ដុល្លារចានេះផ្សេងចានិងលោកឡងតាំងលោកតាំងហួសែ100ដុល្លារចាហើយជាបន្តនោះគឺជំនួយដែលផ្ដល់ជូនទៅមន្ទីរពេទ្យគុណធបុផាតាមរយៈទូរទស្សន៍ហងមាសគឺតាមរយៈឧបាសិកាយេឈិននិងឧបាសកយេឈិននិងឧបាសិកាតែសុមាលីហៅលោកយាយបួយសមាជិកក្រុមវេនថ្ងៃ9រោចវត្តនិក្រូតវ័នគុលតតឹងក្រុមវេនថ្ងៃ14កើតវត្តវេល
What a Velon one pray to say? Velon. Chair Velon pray to say, and Krom went to Prambunka, what the clan, and Krom went to the Bundo, what a settlement bancho over Tom, the patch of noon, Kyle Summon, the dollar, Montipet, good table patch. Oh, hello, the tea for catch Mohinano. Chair, all couldn't get caught on no barrel bomb, chair, but that bomb on jam. Chair, ខ្ញុំ បាទ ឈ្មោះ ថា ជា សរ៉ាន់ ពី ដើម មាន ឈ្មោះ ថា ថា ជា ពេជ្រ ឥឡូវ មាន អាយុ 52 ឆ្នាំ សព្វ ថ្ងៃ រស់ នៅ ប្រទេស បារាំង សូម សួរ រក បង ប្អូន ដែល បាន បែក គ្នា នៅ ចំនួន លន់នល់ ឆ្នាំ 1975 មាន ដូច តទៅ 1 ម្ដាយ ឈ្មោះ រស់ ស្ដើង 2 ម្ដាយ មីង ឈ្មោះ ជា វិន ហៅ នាង 3 ឪពុក ធំ ឈ្មោះ ជា ប៉ាត់ 4 ឪពុក ធំ ឈ្មោះ ម៉ែន មុំ ពី មុន ធ្វើ កយ 5 បង ប្រុស ឈ្មោះ ប៉ែន ឈុំ ឌឿន 6 បង ប្រុស ឈ្មោះ ប៉ែន សុខុន 7 ប្អូន ប្រុស ឈ្មោះ ជា ពូច សូម បញ្ជាក់ ថា កាល ពី មុន ម្ដាយ ធំ និង ឪពុក ធំ រស់ នៅ ម្ដុំ ទួល កក ហើយ ខ្ញុំ បាទ ឈ្មោះ ជា ពេជ្រ រស់ នៅ ជិត ស្ថាន ទូត វៀតណាម បើ សិន ជា បង ប្អូន ណា បាន ដឹង ឬ ស្គាល់ សូម ជួយ តាក់ទង មក ខ្ញុំ បាទ តាម រយៈ លេខ ទូរស័ព្ទ 0474900 និង 57 ចា គាត់ នៅ បារាំង ចា ចា គាត់ នៅ បារាំង នេះ គឺ រូប គាត់ ណា លោក រិទ្ធី បាទ គាត់ រក បង ប្អូន គាត់ ចា រក បង ប្អូន គាត់ បាត់ តាំង ឆ្នាំ ណា បាត់ តាំង ពី ឆ្នាំ 1975 ចំនួន លន់ ណា ចា ណា ហើយ បង ប្អូន គាត់ មាន ប្រមាណ អ្នក មិន មាន 7 អ្នក ចា 7 អ្នក បើ មាន ឈ្មោះ ដូច ខាង ដើម ហ្នឹង បើ សិន ជា បង ប្អូន ទាំង អស់ ទាំង 7 អ្នក ហ្នឹង បើ មាន ឈ្មោះ ដូច ខាង ដើម ហ្នឹង អាច តាក់ទង មក ខាង ខ្ញុំ នេះ ក៏ បាន ខ្ញុំ មាន លេខ ទូរស័ព្ទ ឲ្យ ចូល ថា គាត់ អត់ ទាន់ បាទ យើង មាន រក្សា ទុក លេខ ទូរស័ព្ទ បាទ អរគុណ ទស្សនិកជន ដោយសារ តែ ពេល វេលា ដ៏ ទី បញ្ចប់ ទៅ ហើយ សម្រាប់ ពេល វេលា នេះ ខ្ញុំ ជាមួយ នឹង កញ្ញា ឌីណា រួម ជាមួយ នឹង ក្រុម ការងារ ទាំង អស់ សូម ជម្រាប លា យើង ជួប គ្នា នៅ ថ្ងៃ ស្អែក បន្ត ទៀត បាទ